chi amai plan chin chue ku chi ruk chit osat ombo zing chi barasi bah nel damang tropic tan pi samai kal buran plan chin chue tru ban ke prae prae thvo chi sarat thiet bompon thamapol phesche boy kamlang nang osat buran phie ba chmuu phsei phsei ning risa sampha bae phol pa pot da sokaphiep lai D.O.4 Black Ginger ត្រូវបានសម្រាប់សម្រាំងឡើងយ៉ាងពិសេសបំផុតតាមស្តង់ដារអសតសាស្ត្រដោយប្រើបច្ចេកវិទ្យាទំនើបចម្រាញ់ពីរុក្ខជាតិអសតធម្មជាតិដែលជាជឿដែលក្រុមអ្នកវិទ្យាសាស្ត្ររកឃើញថាវាសម្បូរទៅដោយសារធាតុសកម្មមេតុកស៊ីផ្លាវ៉នដែលបៃអូផ្លាវ៉ុណយផ្ដល់នូវគុណប្រយោជន៍ដ៏មហាសាលចំពោះសុខភាពនិងសម្ផស្ស គុណសម្បត្តិពិសេសរបស់ឌីអូហ្វ័របឡេកជីងជឺជាបាល់ជំងឺទឹកនោមផ្អែមយ៉ាងឆាប់រហ័សមានសក្តានុពលសម្រាប់កោសិកាមហារីកបំបត្តិឈឺចង្កាឈឺជង្គង់ឈឺពេញខ្លួនប្រាណជាបាល់សម្លាក់និងសម្រួលសរសៃការពារជំងឺពុកឆ្អឹងជំងឺឆ្អឹងឲ្យរឹងមាំសម្រួលសម្ពាធឈាមនិងជំងឺបេះដូងបំបត្តិការឈឺមួយចំហៀងក្បាលជាបាល់ជំងឺរលាកក្រពះនិងពោះវៀនរ៉ាំរ៉ៃសម្រួលការទល់លាមកនិងព្យាបាលជំងឺរើសដុកបាន ជាបាល់ជំងឺសារស្បែកអាលែស៊ីច្រមុះបុកសារច្រមុះនិងជំងឺលើបង្កើនចំណងថាមពលនិងសមត្ថភាពផ្លូវភេទពន្យាការរៀងរដូវព្យាបាលរោគធ្លាក់សរសម្រួលការមករដូវមិនទៀងទាត់រក្សាសម្រស់ស្បែកនិងភាពក្មេងជាងវ័យ D.O.4 Black Ginger ក្តីសុខភាពនិងសម្រស់ Black Ginger គឺជាអ្វី? Black Ginger គឺជារុក្ខជាតិឱសថអំបូរ Zingchi Barasi របស់នៅតំបន់ត្រូពិក តាំងពីសម័យកាលបុរាណ Black Ginger ត្រូវបានគេប្រើប្រាស់ធ្វើជាសារធាតុបំផុតធម្មពល ភេសជ្ជៈប៉ូវកម្លាំង និងឱសថបុរាណព្យាបាលជំងឺផ្សេងៗ និងរក្សាសម្ផស្សបែបធម្មជាតិ ដោយគ្មានផលប៉ះពាល់ដល់សុខភាពឡើយ D.O.4 Black Ginger ត្រូវបានសម្រិតសម្រាំងឡើងយ៉ាងពិសេសបំផុតតាមស្តង់ដារអសតសាស្ត្រដោយប្រើបច្ចេកវិទ្យាទំនើបចម្រាញ់ពីរុក្ខជាតិអសតធម្មជាតិ Black Ginger ដែលក្រុមអ្នកវិទ្យាសាស្ត្ររកឃើញថាវាសម្បូរទៅដោយសារធាតុសកម្មមេតុកស៊ីផ្លាវ៉ននិង Bioflavonoid ផ្ដល់នូវគុណប្រយោជន៍ដ៏មហាសាលចំពោះសុខភាពនិងសម្ផស្សគុណសម្បត្តិពិសេសរបស់ D.O.4 Black Ginger ព្យាបាលជំងឺទឹកនោមផ្អែមយ៉ាងឆាប់រហ័សមានសក្តានុពលសម្រាប់កោសិកាមហារីក បំបត្តិឈឺចង្កាឈឺជង្គង់ឈឺពេញខ្លួនប្រាណព្យាបាលសន្លាក់និងសម្រួលសរសៃការពារជំងឺពុកឆ្អឹងជំងឺឆ្អឹងឲ្យរឹងមាំសម្រួលសម្ពាធឈាមនិងជំងឺបេះដូងបំបត្តិការឈឺមួយចំហៀងក្បាលព្យាបាលជំងឺរលាកក្រពះនិងពោះវៀនរ៉ាំរ៉ៃសម្រួលការទល់លាមកនិងព្យាបាលជំងឺរើសដុកបានព្យាបាលជំងឺសារស្បែកអាលែស៊ីច្រមុះដោះសាច់ច្រមុះនិងជំងឺហឺតបង្កើនចំណងថាមពលនិងសមត្ថភាពផ្លូវភេទពន្យាការរៀងរដូវព្យាបាល